កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេមន្ទីរព្យាបាលថ្មីប្រចាំជាមន្ទីរព្យាបាលថ្មីឈានមកគេនៅកម្ពុជាដែលថែបអ៊ីតាលីម៉ាក់វីគ្រឹះនៃអនាគតដ៏រឹងមាំនិងរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកជំរាបសួរលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយស៊ូងសុភារីសង្គមស៊ីវិលយល់ឃើញដោយគណៈបកសង្គ្រោះជាតិលើកំណែតម្រង់កោជបលោកស៊ូបេឌីបញ្ចប់ទស្សនកិច្ចលើកទី11នៅកម្ពុជាក្រសួងអប់រំប្រាប់ឲ្យគ្រឹះស្ថានអប់រំរបស់រដ្ឋត្រៀមទទួលកុមារត្រឡប់មកពីប្រទេសថៃចំណែកព័ត៌មានអន្តរជាតិវិញសហភាពអឺរ៉ុបជួកិច្ចសហប្រតិបត្តិការជាមួយថៃដោយសាររដ្ឋប្រហារសហគមន៍អន្តរជាតិថ្កោលទោសការកាត់ទោសអ្នកកាសែតបរទេសនៅអេស៊ីប RFI ក្រុមអង្គការសង្គមស៊ីវិលបានបង្ហាញពង្រៀងកំណែតម្រង់ការបោះឆ្នោតរួមមានសេចក្តីស្នើវិសោធនកម្មក្របខ័ណ្ឌច្បាប់ទាក់ទងទៅនឹងស្ថាប័នគ្រប់គ្រងការបោះឆ្នោតយន្តការដោះស្រាយវិវាទការបោះឆ្នោតការចុះឈ្មោះបោះឆ្នោតបញ្ជីឈ្មោះបោះឆ្នោតនិងប្រព័ន្ធផ្សព្វផ្សាយក្នុងអំឡុងពេលបោះឆ្នោតសេចក្តីព្រាងដែលលើកមកពិភាក្សាក្នុងកិច្ចប្រជុំរយៈពេលពេញមួយថ្ងៃនៅថ្ងៃអង្គារនេះដោយនឹងសំណើគណៈបកសង្គ្រោះជាតិនោះគឺការជ្រើសរើសសមាជិកកោជបត្រូវសម្រេចដោយមតិគាំទ្រ2/3នៃសមាជិកសភាសរុបលីមេងហួររាយការណ៍ព័ត៌មានប្រធានបទនីមួយៗត្រូវបានសង្គមស៊ីវិលលើកបង្ហាញនិងពិភាក្សាដេញដោលយ៉ាងលម្អិតដំបូងនិយាយពីកោជបត្រូវបានលោកគុលបញ្ញានាយកប្រតិបត្តិអង្គការ Conference លើកឡើងថាសមាជិកកោជបត្រូវតែជ្រើសរើសដោយតម្លាភាពបំផុតសង្គមស៊ីវិលស្នើឲ្យបង្កើតគណៈកម្មការឯករាជ្យដែលមានសមាជិកភាពមកពីគណៈបកនយោបាយក្នុងរដ្ឋសភាតំណាងព្រះមហាក្សត្រនិងសង្គមស៊ីវិលជ្រើសរើសបេក្ខភាពហើយដាក់ឲ្យរដ្ឋសភាអនុម័តដោយសម្លេង2/3ការចុះឈ្មោះអ្នកបោះឆ្នោតត្រូវធ្វើដោយកោជបនិងធ្វើក្នុងកុំព្យូទ័រមានបញ្ចូលរូបថតឬស្នាមមេដៃអ្នកបោះឆ្នោតជាដើមរីឯប្រព័ន្ធផ្សព្វផ្សាយវិញសង្គមស៊ីវិលចង់ឲ្យមានស្ថាប័នឯករាជ្យមួយដើម្បីគ្រប់គ្រងប្រព័ន្ធផ្សព្វផ្សាយជាពិសេសទៅលើវិទ្យុនិងទូរទស្សន៍គឺកុំឲ្យមានការជ្រៀតជ្រែកពីរដ្ឋាភិបាលនៅពេលបោះឆ្នោតដោយពេលកន្លងមកពង្រៀងកំណែតម្រង់ការបោះឆ្នោតដែលសង្គមស៊ីវិលលើកបង្ហាញនិងពិភាក្សានៅថ្ងៃអង្គារនេះត្រូវបានលោកថុនសរាយប្រធានអង្គការអាត់ហុកលើកឡើងថាសង្គមស៊ីវិលនឹងរៀបចំសំណើរួមបូកបញ្ចូលទាំងប្រតិកម្មរបស់វាគ្មិនដាក់ទៅកាន់គណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិសពថ្ងៃគណៈបកទាំងពីរកំពុងជជែកដោះស្រាយនយោបាយមិនត្រូវរើគ្នាជាពិសេសទៅលើកំណែតម្រង់ការបោះឆ្នោតផ្ដើមដំបូងចេញពីការជ្រើសរើសសមាជិកកោជបការជ្រើសរើសសមាជិកកោជបតាមមតិ2/3ដែលជាការលើកឡើងរបស់គណៈបកសង្គ្រោះជាតិនិងពេលនេះសង្គមស៊ីវិលបានប្រកាសដូចគ្នាថែមទៀតត្រូវបានតំណាងក្រុមចរចាគណៈបកប្រជាជនកម្ពុជាលោកព្រំសុខាចាត់ទុកថាគឺជាសំណើដើម្បីធ្វើឲ្យជាប់គាំងមិនអាចបោះឆ្នោតនៅរដ្ឋសភាជ្រើសរើសកោជបបានទេក៏ប៉ុន្តែលោកពុលបញ្ញាអះអាងនៅថ្ងៃនេះថាការបោះឆ្នោតអនុម័តនៅរដ្ឋសភាតាមមតិ2/3ដែលជាប់គាំងក្នុងការជ្រើសរើសរដ្ឋាភិបាលកន្លងមកនៅមុនឆ្នាំ2006គឺដោយសារតែការតថ្លៃអំណាចនយោបាយប៉ុណ្ណោះក្នុងពេលបើកកិច្ចប្រជុំនៅព្រឹកថ្ងៃអង្គារនេះលោកស៊ូបេឌីអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាបានយល់ស្របទៅនឹងអង្គការសង្គមស៊ីវិលទៅលើពង្រៀងកំណែតម្រង់ការបោះឆ្នោតកំណែតម្រង់ការបោះឆ្នោតជាពិសេសទៅលើស្ថាប័នកោជបត្រូវបានលោកស៊ូបេឌីប្រកាសថាជាកិច្ចការត្រូវធ្វើចាំបាច់ដើម្បីឲ្យការបោះឆ្នោតសេរីយុត្តិធម៌ត្រឹមត្រូវនិងគ្មានអំពើហិង្សានៅកម្ពុជាកំណែតម្រង់ការបោះឆ្នោតត្រូវបានដាក់ចូលក្នុងអនុសាសន៍បញ្ជូនទៅកាន់រដ្ឋាភិបាលនៅក្នុងអាណត្តិរបស់លោកអស់ពេល5ឆ្នាំមកហើយសហជីពកម្មករនិងសមាគមកម្មករចំនួន6នៅថ្ងៃទី23មិថុនាម្សិលមិញបានចេញផ្សាយសេចក្តីថ្លែងការណ៍រួមគ្នាមួយស្នើសុំឲ្យរដ្ឋាភិបាលដំឡើងប្រាក់ខែដល់កម្មកររោងចក្រកាត់ដេរនិងស្បែកជើងសំណូមពរឲ្យរដ្ឋាភិបាលលុបចោលបម្រាមការជួបជុំសាធារណៈនិងបើកការស៊ើបអង្កេតលើជនល្មើសដែលបានប្រើអំពើហិង្សាបាញ់បោះលើកម្មករដែលបណ្ដាលឲ្យមានរបួសនិងស្លាប់កាលពីដើមខែមករាដែលឡែកដំណើរទស្សនកិច្ចរយៈពេល10ថ្ងៃរបស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានដល់ទីបញ្ចប់ហើយសិនិស្សិតកាសែតដើម្បីបូកសរុបលទ្ធផលនៃដំណើរទស្សនកិច្ចនេះក្រុងបានធ្វើនៅរសៀលថ្ងៃអង្គារនេះនៅឯទីស្នាក់ការកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP ប្រចាំទីក្រុងភ្នំពេញបានបូណាជូនព័ត៌មាននៅក្នុងបេសកកម្មថ្ងៃចុងក្រោយនៅកម្ពុជាមុននឹងបើកធ្វើសន្និសីទកាសែតបញ្ចប់ទស្សនកិច្ចនារសៀលថ្ងៃអង្គារនេះ
អ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាលោកសូរិយាប្រសាទស៊ូបេឌីបានចូលរួមក្នុងសិក្ខាសាលាមួយស្ដីពីកំណែតម្រង់បោះឆ្នោតដែលរៀបចំឡើងដោយអង្គការសង្គមស៊ីវិលថ្លែងក្នុងអង្គសិក្ខាសាលានៅព្រឹកមិញនៅឯសណ្ឋាគារហ៊ីម៉ាវរីលោកស៊ូបេឌីបានគាំទ្រចង់ឲ្យមានស្ថាប័នរៀបចំការបោះឆ្នោតដោយឯករាជ្យដើម្បីធានាការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាលោកសូរិយាប្រសាទស៊ូបេឌីបានមកដល់កម្ពុជាកាលពីថ្ងៃ15ខែមិថុនាបេសកកម្មរបស់លោកនៅកម្ពុជាលើកនេះគឺដើម្បីពិនិត្យមើលការវិវត្តនានាទាក់ទងទៅនឹងការបង្កើតស្ថាប័នសិទ្ធិមនុស្សឯករាជ្យនៅកម្ពុជានិងការពិនិត្យមើលនៅអនុសាសន៍របស់លោកស្ដីពីកំណែតម្រង់តុលាការកំណែតម្រង់រដ្ឋសភាការបោះឆ្នោតនិងកំណែតម្រង់ដីធ្លីផងដែរនៅក្នុងអំឡុងពេលស្នាក់នៅក្នុងប្រទេសកម្ពុជាលោកស៊ូបេឌីបានជួបពិភាក្សាជាមួយមន្ត្រីរដ្ឋាភិបាលមន្ត្រីកោជបតំណាងគណៈបកកណ្ដាលអំណាចបកប្រឆាំងសង្គមស៊ីវិលនិងភាគីពាក់ព័ន្ធមួយចំនួនទៀតនេះគឺជាលើកទី11ហើយដែលលោកស៊ូបេឌីបានមកបំពេញទស្សនកិច្ចនៅកម្ពុជាបន្ទាប់ពីលោកទទួលបានការតែងតាំងជាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាកាលពីខែមិនិនាឆ្នាំ2009លោកក៏បានធ្វើរបាយការណ៍ចំនួន6រួចហើយស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដើម្បីដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិចុងក្រោយនេះលោកស៊ូបេឌីធ្លាប់បានចេញសេចក្តីថ្លែងការណ៍មួយដោយសម្ដែងការព្រួយបារម្ភអំពីសេចក្តីព្រាងច្បាប់សំខាន់ទាំង3ទាក់ទងទៅនឹងវិស័យតុលាការដែលត្រូវបានអនុម័តដោយរដ្ឋសភាកម្ពុជាដំណើរទស្សនកិច្ចរបស់លោកស៊ូបេឌីនៅពេលនេះក៏បានកើតឡើងចំពេលដែលគណៈបកជាប់ឆ្នោតទាំងពីរនិងអង្គការសង្គមស៊ីវិលផងកំពុងតែផ្ដោតការយកចិត្តទុកដាក់ទៅលើកំណែតម្រង់ការបោះឆ្នោតការបិទទីលានប្រជាធិបតេយ្យក៏ដូចជាបញ្ហាសិទ្ធិមនុស្សជាច្រើនទៀតគឺជាប្រធានបទដែលអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានយកចិត្តទុកដាក់ផងដែរអគ្គរដ្ឋទូតប្រទេសកម្ពុជាប្រចាំនៅវៀតណាមបានមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាចង់ឃើញប្រទេសវៀតណាមនិងប្រទេសចិនធ្វើការដោះស្រាយបញ្ហាជម្លោះដែនកោះក្នុងដែនសមុទ្រដោយសន្តិវិធីដោយមិនជ្រើសរើសយកវិធីហិង្សានោះឡើយលោកបាននិយាយបែបនេះនៅក្នុងជំនួបជាមួយនឹងគណៈប្រតិភូអ្នកសារព័ត៌មានកម្ពុជានិងមន្ត្រីក្រសួងព័ត៌មានចំនួន10នាក់កាលពីរសៀលថ្ងៃទី23មិថុនាម្សិលមិញនៅស្ថានទូតកម្ពុជាក្នុងរដ្ឋធានីហាណូយនេះបើតាមទីភ្នាក់ងារសារព័ត៌មានកម្ពុជាAKPសូមបញ្ជាក់ថាចំនួននៅដែនសមុទ្រចិនខាងត្បូងបានតានតឹងឡើងនៅពេលដែលចិនបានយកគ្រឿងចាក់ចូលទៅខួងប្រេងនៅតំបន់សមុទ្រចំនួននៅខែឧសភាមន្ត្រីអង្គការក្រៅរដ្ឋាភិបាលស្វាគមន៍ចំពោះការយកចិត្តទុកដាក់របស់ក្រសួងអប់រំដែលបានណែនាំឲ្យគ្រឹះស្ថានអប់រំសាធារណៈទាំងអស់ត្រៀមលក្ខណៈទទួលកុមារដែលខកខានមិនបានរៀនសូត្រដោយសារតែធ្វើចំណាកស្រុកទៅប្រទេសថៃជាមួយនឹងឪពុកម្ដាយឲ្យពួកគេបានចូលរៀនប្រកបដោយសមធម៌ការប្រកាសរបស់ក្រសួងអប់រំកាលពីថ្ងៃទី23មិថុនាម្សិលមិញបានធ្វើឡើងបន្ទាប់ពីកុមារជាច្រើនរយនាក់បានបាត់បង់ការសិក្សាបណ្ដាលមកពីការធ្វើចំណាកស្រុកខុសច្បាប់ហើយត្រូវថៃបញ្ជូនត្រឡប់មកប្រទេសកម្ពុជាវិញលំអិតបន្ថែមដោយញឹមសុផលអង្គការសង្គមស៊ីវិលស្វាគមន៍ចំពោះចំណាត់ការរបស់រដ្ឋាភិបាលដែលបានប្រកាសឲ្យគ្រប់ស្ថាប័នអប់រំរបស់រដ្ឋត្រៀមលក្ខណៈទទួលកុមារដែលជាកូនពលករត្រឡប់មកពីប្រទេសថៃឲ្យពួកគេបានចូលរៀនប្រកបដោយសមធម៌អ្នកស្រីយឹមសុខារីនាយិកាអង្គការ SCAP Street Children Assistance and Development Program បានថ្លែងថាអ្នកស្រីមានការគាំទ្រចំពោះការប្រកាសរបស់ក្រសួងអប់រំកាលពីម្សិលមិញអ្នកស្រីយឹមសុខារីបញ្ជាក់ថាអង្គការ SCAP នឹងយកចិត្តទុកដាក់ពិនិត្យមើលពីលទ្ធភាពជួយទៅដល់កុមារទាំងនោះដែរហើយនឹងផ្ដល់ដល់ពួកគេឲ្យបានចូលរៀនថ្នាក់អប់រំក្រៅប្រព័ន្ធនៅតាមសាលារបស់អង្គការអ្នកស្រីដែលមានទីតាំងនៅតាមបណ្ដាខេត្តមួយចំនួនជាមួយគ្នានេះលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យក៏បានអបអរផងដែរចំពោះការប្រកាសរបស់ក្រសួងអប់រំក៏ប៉ុន្តែលោករងឈុនលើកឡើងថាគួរតែរដ្ឋាភិបាលជាពិសេសក្រសួងការងារនិងក្រសួងអប់រំមានវិធានការផ្ដល់ការងារនៅក្នុងស្រុកមុននឹងការធ្វើចំណាកស្រុករបស់ប្រជាពលរដ្ឋក្រីក្រដែលបញ្ហានេះប៉ះពាល់ធ្ងន់ធ្ងរទៅដល់កុមារនៅក្នុងវ័យសិក្សាគេនៅមិនទាន់ដឹងថាចំនួនកុមារពិតប្រាកដប៉ុន្មាននោះទេនៅក្នុងចំណោមពលករខ្មែរដែលថៃបញ្ជូនមកស្រុកវិញប្រមាណជាជាង200,000នាក់
សូមបញ្ជាក់ថាក្រសួងអប់រំកម្ពុជាកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2014បានចេញសេចក្តីប្រកាសមួយដែលមានកម្មវត្ថុស្នើសុំឲ្យមន្ត្រីអប់រំនៅសាលារៀនទាំងអស់ត្រៀមទទួលសិស្សដែលជាកូនចៅពលករធ្វើមាតុភូមិនិវត្តន៍ពីប្រទេសថៃនៅក្នុងលិខិតដែលចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជួនណារុនបានណែនាំថាដើម្បីឲ្យកុមារដែលតាមឪពុកម្ដាយទៅធ្វើការនៅប្រទេសថៃកន្លងមកបានចូលសិក្សាឬបន្តការសិក្សាប្រកបដោយសមធម៌និងមានប្រសិទ្ធភាពស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាក្រសួងអប់រំសូមណែនាំដល់គ្រឹះស្ថានសិក្សាសាធារណៈទាំងអស់ត្រៀមទទួលសិស្សសម្រាប់បវេសនកាលឆ្នាំ2014-2015ខាងមុខឲ្យបានល្អជាមួយគ្នានេះលោករដ្ឋមន្ត្រីក៏បានអំពាវនាវឲ្យមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់សហគមន៍អាជ្ញាធរដែនដីនិងអ្នកពាក់ព័ន្ធក្នុងមូលដ្ឋានដើម្បីជួយឧបត្ថម្ភគាំទ្រជាសម្ភារៈសិក្សាស្បៀងនិងសម្លៀកបំពាក់ជាដើមដល់សិស្សពីព្រោះស្ដីពីការជំនះក្នុងរបបខ្មែរក្រហមក្រុងនឹងចាប់ផ្ដើមជំហានដំបូងនៅសារមន្ទីរតាមខេត្តចំនួន5គឺខេត្តបាត់ដំបងបន្ទាយមានជ័យកំពង់ធំតាកែវនិងខេត្តសៀមរាបពីព្រោះនេះនឹងបើកធ្វើនៅខេត្តបាត់ដំបងនៅថ្ងៃទី24មិថុនានេះនៅសារមន្ទីរខេត្តបាត់ដំបងនិងនៅថ្ងៃទី27មិថុនានៅសារមន្ទីរខេត្តបន្ទាយមានជ័យតាមគម្រោងពិព័រណ៍នេះនឹងធ្វើនៅតាមរាជធានីខេត្តទាំង25ក្នុងប្រទេសកម្ពុជាហើយក៏បំណងនៃពិព័រណ៍នេះគឺដើម្បីឲ្យស្របទៅតាមលក្ខខណ្ឌនៅក្នុងតំបន់នីមួយៗនិងទាក់ទាញអ្នកទស្សនាថ្មីព្រមទាំងលើកកម្ពស់ការចងចាំពីរបបខ្មែរក្រហមនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងសារមន្ទីរនៃការចងចាំរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាពីព្រោះស្ដីពីការជំនះក្នុងរបបខ្មែរក្រហមនេះបានធ្វើឡើងស្របពេលដែលអង្គជំនុំជម្រះសាលាដំបងនៃអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានប្រកាសថាសវនាការបឋមលើសំណុំរឿង002វគ្គ2ប្រឆាំងទៅនឹងជនជាប់ចោទខៀវសំផននិងនួនជានឹងប្រព្រឹត្តទៅនៅថ្ងៃទី30ខែកក្កដាខាងមុខជាផ្ដើមព័ត៌មានអន្តរជាតិវិញដោយសម្លឹងទៅកាន់ប្រទេសថៃនៅថ្ងៃច័ន្ទម្សិលមិញនេះសហភាពអឺរ៉ុបបានសម្រេចព្យួរកិច្ចសហប្រតិបត្តិការជាមួយនឹងរដ្ឋាភិបាលថៃដើម្បីជាការឆ្លើយតបទៅនឹងការធ្វើរដ្ឋប្រហារកាលពីខែឧសភានៅឯប្រទេសថៃឯណោះវិញរបបសឹកបានបង្កើនការបង្ក្រាបទៅលើអ្នកប្រឆាំងនឹងរដ្ឋប្រហារដោយបានប្រកាសផ្ដល់រង្វាន់ដល់អ្នកណាដែលបានជួយផ្ដល់ព័ត៌មានដែលអាចនាំទៅដល់ការចាប់ខ្លួនអ្នកតវ៉ាប្រឆាំងសេរីណាលំអិតព័ត៌មាននេះនៅក្នុងកិច្ចប្រជុំនៅក្នុងប្រទេសរុស្ស៊ីសម្បូរនៅថ្ងៃច័ន្ទរដ្ឋមន្ត្រីក្រសួងការបរទេសនៃសហភាពអឺរ៉ុបបានថ្កោលទោសការធ្វើរដ្ឋប្រហារនៅក្នុងប្រទេសថៃហើយបានព្រមព្រៀងគ្នាដាក់ចេញនូវវិធានការមួយចំនួនដើម្បីដាក់ទណ្ឌកម្មចំពោះរបបសឹកថៃនិងដើម្បីបង្ខំឲ្យថៃវិលត្រឡប់ទៅរកគន្លងប្រជាធិបតេយ្យវិញជាបន្ទាន់វិធានការទាំងនេះរួមមានការផ្អាករដ្ឋដំណើរទស្សនកិច្ចជាផ្លូវការរបស់មន្ត្រីសហភាពអឺរ៉ុបទៅកាន់ប្រទេសថៃព្រមទាំងផ្អាកការចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាដៃគូដែលសហភាពអឺរ៉ុបគ្រោងចុះជាមួយនឹងថៃសហភាពអឺរ៉ុបក៏បានទាមទារផងដែរឲ្យរបបសឹកថៃដោះលែងរាល់អ្នកទោសនយោបាយព្រមទាំងគោរពនៅសិទ្ធិសេរីភាពរបស់ប្រជាជននៅក្នុងសេចក្តីថ្លែងការណ៍ក្រោយកិច្ចប្រជុំនៅថ្ងៃច័ន្ទនេះរដ្ឋមន្ត្រីក្រសួងការបរទេសសហភាពអឺរ៉ុបបានបញ្ជាក់បន្ថែមថាបណ្ដាប្រទេសនីមួយៗដែលជាសមាជិកសហភាពអឺរ៉ុបក៏នឹងធ្វើការសាររើមើលឡើងវិញផងដែរនៅទំនាក់ទំនងយោធាទ្វេភាគីជាមួយនឹងថៃហើយថាទំនាក់ទំនងរវាងសហភាពអឺរ៉ុបនិងថៃអាចវិលត្រឡប់មករកភាពប្រក្រតីឡើងវិញបានទាល់តែមេដឹកនាំរបបសឹករៀបចំដំណើរការបោះឆ្នោតស្របតាមលទ្ធិប្រជាធិបតេយ្យដើម្បីវិលត្រឡប់ទៅរករបបដឹកនាំស្របតាមរដ្ឋធម្មនុញ្ញវិញនៅក្នុងពេលជាមួយគ្នានេះនៅឯប្រទេសថៃឯនោះវិញរបបសឹកកំពុងតែបង្កើនសកម្មភាពបង្ក្រាបក្រុមអ្នកប្រឆាំងនឹងរដ្ឋប្រហារដោយអគ្គស្នងការរងប៉ូលីសជាតិថៃបានប្រាប់ទីភ្នាក់ងារសារព័ត៌មានបារាំង AFP ថាប៉ូលីសនឹងផ្ដល់រង្វាន់ដល់អ្នកណាដែលផ្ដល់ភស្តុតាងដល់អាជ្ញាធរដើម្បីឈានទៅចាប់ខ្លួនអ្នកធ្វើបាតកម្មប្រឆាំងនឹងរដ្ឋប្រហារគូបញ្ជាក់ថាកាលពីថ្ងៃអាទិត្យប៉ូលីសបានពាត់ចាប់បរិយាម្នាក់នៅក្នុងទីក្រុងបាងកកនៅក្នុងពេលដែលគាត់កំពុងអានសៀវភៅប្រឡំលោកមួយរបស់ George Orwell ដែលមានអត្ថន័យប្រឆាំងនឹងរបបផ្ដាច់ការក្រុមអ្នកមុជទឹកនៅថ្ងៃអង្គារនេះបានស្រង់សាកសពមនុស្សម្នាក់ទៀតដែលបានរងគ្រោះនៅក្នុងគ្រោះមហន្តរាយលេចនាវាចម្លងនៅកូរ៉េខាងត្បូងដែលបានធ្វើឲ្យចំនួនអ្នកស្លាប់ឡើងដល់293នាក់និង11នាក់ផ្សេងទៀតនៅកំពុងតែបាត់ខ្លួននៅឡើយសាកសពដែលគេស្រង់បាននៅថ្ងៃនេះគឺជាអ្នកដំណើរភេទស្រីសូមបញ្ជាក់ថាកាលពីថ្ងៃទី16ខែមេសាកន្លងទៅសាឡាងសេវូលដែលមានអ្នកដំណើរ476នាក់ក្នុងនោះ325នាក់ជាសិស្សសាលាបានលេចនៅឯឆ្នេរភាគនិរតីនៃប្រទេសកូរ៉េខាងត្បូង
កប៉ាល់ចម្បាំងចិននឹងចូលរួមសមយុទ្ធយោធាជាមួយកងទាហានជើងទឹកអាមេរិកនៃរដ្ឋហាវ៉ៃជាលើកដំបូងនៅក្នុងសប្តាហ៍នេះនេះគឺជាសញ្ញានៃកិច្ចខិតខំប្រឹងប្រែងនៃការប្រយុទ្ធរវាងមហាអំណាចទាំងពីរដើម្បីធ្វើជាមិត្តភក្តិនឹងគ្នាមិនមែនជាសង្គ្រាមនោះទេមហាអំណាចចិនចេះតែមានឥទ្ធិពលឡើងហើយអំណាចសហរដ្ឋអាមេរិកហាក់ដូចជាស្ពឹកស្រពន់នៅពេលដែលក្រុងប៉េកាំងបានបង្កជម្លោះក្នុងដែនសមុទ្រជាមួយនឹងអ្នកជិតខាងហើយក្រុង Washington កំពុងតែព្យាយាមពង្រីកអានុភាពរបស់ខ្លួននៅក្នុងតំបន់អាស៊ីក្រុមអ្នកជំនាញបានវិតម្លៃថាទោះបីជាស្វែងរកចំណងមិត្តភាពឬក៏គ្រាន់តែជាការធ្វើឲ្យមានភាពយល់ដឹងអំពីគ្នាសមយុទ្ធយោធារវាងមហាអំណាចទាំងពីរនេះក៏ដោយប៉ុន្តែវាបានបង្ហាញថានេះគឺជាគន្លឹះមួយក្នុងការទប់ស្កាត់កុំឲ្យមានការប៉ះទង្គិចគ្នាដោយអចេតនាតកតងទៅនឹងចិនដែរនិស្សិតម្នាក់នៅក្នុងប្រទេសចិនបានលោតសម្លាប់ខ្លួនបន្ទាប់ពីភ្នាល់បាល់ទាត់ពិភពលោកចាញ់អស់ប្រាក់ជាង$3,000នេះបើតាមសេចក្តីរាយការណ៍ពីសារព័ត៌មានរដ្ឋចិននៅថ្ងៃអង្គារនេះនិស្សិតឆ្នាំទី2ម្នាក់នេះត្រូវបានស្គាល់អត្តសញ្ញាណថាមានត្រកូលលីនសិស្សម្នាក់នេះបានលោតពីលើអគារស្នាក់នៅរបស់ខ្លួនដែលមានកម្ពស់7ជាន់កាលពីថ្ងៃច័ន្ទម្សិលមិញភ្លាមៗគេបានបញ្ជូននិស្សិតនេះទៅកាន់មន្ទីរពេទ្យប៉ុន្តែគ្រូពេទ្យមិនអាចជួយសង្គ្រោះជីវិតគេបាននោះឡើយនៅក្នុងប្រទេសអេស៊ីបវិញអ្នកកាសែត3រូបដែលធ្វើការឲ្យទូរទស្សន៍ Al Jazeera បានត្រូវតុលាការអេស៊ីបផ្តន្ទាទោសដាក់ពន្ធនាគារម្នាក់ពី7ទៅ10ឆ្នាំដោយចាប់ប្រកាន់ពីបទផ្សាយព័ត៌មានមិនពិតនិងគាំទ្រក្រុមភេទរៈអ៊ីស្លាមការកាត់ទោសអ្នកកាសែតដែលរួមមានពលរដ្ឋបរទេសផងនោះបានធ្វើឲ្យមានការថ្កោលទោសយ៉ាងខ្លាំងក្លាពីសំណាក់សហគមន៍អន្តរជាតិយើងស្ដាប់សេឌីណាដដែលជូនព័ត៌មាននៅក្នុងចំណោមអ្នកកាសែតទាំង3រូបដែលត្រូវតុលាការអេស៊ីបផ្តន្ទាទោសដាក់ពន្ធនាគារនៅថ្ងៃច័ន្ទមានម្នាក់ជាពលរដ្ឋអូស្ត្រាលីនិងម្នាក់ទៀតជាជនជាតិអេស៊ីបមានសញ្ជាតិកាណាដាក្រៅពី3នាក់នេះមានអ្នកកាសែត11រូបផ្សេងទៀតក្នុងនោះរួមមានពលរដ្ឋអង់គ្លេស2នាក់និងហូឡង់ម្នាក់ក៏ត្រូវបានតុលាការកាត់ទោសដោយកម្បាំងមុខដាក់ពន្ធនាគារម្នាក់10ឆ្នាំផងដែរអគ្គនាយកទូរទស្សន៍ Al Jazeera ដែលមានមូលដ្ឋាននៅក្នុងទីក្រុងដូហាប្រទេសកាតាបានប្រកាសថ្កោលទោសសេចក្តីសម្រេចរបស់តុលាការអេស៊ីបដែលចាត់ទុកថាជាសេចក្តីសម្រេចប្រកបដោយភាពអយុត្តិធម៌រដ្ឋាភិបាលអូស្ត្រាលីក៏បានបញ្ចេញប្រតិកម្មស្រដៀងនឹងគ្នានេះដែរចំណែកឯអង់គ្លេសនិងហូឡង់វិញដែលមានពលរដ្ឋត្រូវតុលាការអេស៊ីបកាត់ទោសដោយកម្បាំងមុខផងដែរនោះបានកោះហៅឯអគ្គរដ្ឋទូតអេស៊ីបឲ្យមកជួបដើម្បីធ្វើការតវ៉ាតាមផ្លូវទូតអង្គការសិទ្ធិមនុស្ស Amnesty International វិញបានហៅការកាត់ទោសអ្នកកាសែតនេះថាជាទិវាដ៏ខ្មៅងងឹតមួយសម្រាប់សិទ្ធិសេរីភាពសារព័ត៌មាននៅក្នុងប្រទេសអេស៊ីបគួររំលឹកឡើងវិញថាអ្នកកាសែត Al Jazeera ដែលត្រូវបានតុលាការអេស៊ីបកាត់ឲ្យជាប់ពន្ធនាគារនៅពេលនេះត្រូវបានចាប់ខ្លួនកាលពីចុងខែធ្នូកន្លងទៅដោយចោទប្រកាន់ពីបទផ្សព្វផ្សាយព័ត៌មានមិនពិតនិងថាបានគាំទ្រក្រុមភេទរៈអ៊ីស្លាមដែលស្និទ្ធនឹងលោកអតីតប្រធានាធិបតីមហាម៉ាត់ ម៉ូស៊ីដែលត្រូវបានមេតបអេស៊ីបធ្វើរដ្ឋប្រហារទម្លាក់ពីតំណែងរដ្ឋាភិបាលអេស៊ីបបច្ចុប្បន្នតែងតែចាត់ទុកទូរទស្សន៍ Al Jazeera ថាជាបណ្ដាញផ្សព្វផ្សាយដែលធ្វើការបម្រើផលប្រយោជន៍ឲ្យរដ្ឋាភិបាលកាតាដែលជាប្រទេសគាំទ្រក្រុមភេទរៈអ៊ីស្លាមរបស់លោកមហាម៉ាត់ ម៉ូស៊ីយើងបញ្ចប់ព័ត៌មានអន្តរជាតិដោយជម្រាបជូនពីលទ្ធផលនៃការប្រកួតបាល់ទាត់ពិភពលោកវគ្គជម្រុះតាមពូលកាលពីយប់មិញក្រុមបាល់ទាត់ជម្រើសជាតិហូឡង់បានបន្តការឈ្នះជាលើកទី3នៅក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោកឆ្នាំ2014នេះក្រោយពីបានប្រកួតឈ្នះក្រុមជម្រើសជាតិឈីលី2-0ចំណែកអេស្ប៉ាញដែលមិនអាចមានឱកាសនៅបន្តបានប្រកួតឈ្នះក្រុមអូស្ត្រាលី3-0ខណៈដែលប្រេស៊ីលដែលជាម្ចាស់ផ្ទះបានប្រកួតឈ្នះក្រុមបាល់ទាត់កាមេរូន4-1និងគូចុងក្រោយគឺក្រុមក្រូអាស៊ីបានបាត់បង់ឱកាសទៅវគ្គបន្ទាប់ពីបានប្រកួតចាញ់ក្រុមមិចស៊ិក1-3នៅក្នុងរាត្រីនេះក៏មានការប្រកួតវគ្គជម្រុះតាមពូលជាបន្តទៀតដែរគឺនៅវេលាម៉ោង11យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាកូស្តារីកាត្រូវប្រកួតជាមួយនឹងអង់គ្លេសហើយអ៊ីតាលីត្រូវប្រកួតកាត់សេចក្តីជាមួយនឹងអ៊ុយរ៉ាហ្គាយនៅវេលាម៉ោង3ទៀបភ្លឺជប៉ុនត្រូវប្រកួតជាមួយនឹងកូឡុំប៊ីខណៈក្រិចត្រូវប្រកួតជាមួយនឹងកូដូវ៉ាវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមាននីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះអាយមៀកលើកឡើងអំពីអេរ៉ាខំបង្កើតយន្តការត្រឹមត្រូវដើម្បីបញ្ចប់ទំនាស់បោះឆ្នោតបន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាដែលប៉ែនបូណាសូមជូនបទវិភាគក្រោមប្រធានបទសាមគ្គីភាពក្នុងសង្គមខ្មែរមិនទាន់បាត់បង់ទៅណានោះទេ
នៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកអ្នកនាងនៅបានស្ដាប់ព្រឹមស៊ិនសូលីណាធ្វើអត្ថាធិប្បាយអំពីអេស៊ីបរដ្ឋាភិបាលលោកស៊ីស៊ីប្រើអំណាចតុលាការលែងសហគមន៍អន្តរជាតិមួយក្បាច់ចំណែកនីតិទស្សនៈសារព័ត៌មាននៅថ្ងៃអង្គារនេះគឺជាការរៀបចំជូនដោយលីមេងហួរនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានីតិប្រវត្តិសាស្ត្រខ្មែរដែលបណ្ឌិតកអ៊ុនសូមលើកឡើងពីក្រុមប្រទេសប្រភេទទី2និងក្រុមប្រភេទទី1ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតនិយាយថាប្រព័ន្ធបោះឆ្នោតមួយដែលប្រគល់អំណាចឲ្យប្រជាពលរដ្ឋនឹងអាចដូរមេដឹកនាំប្រទេសដោយអហិង្សានិងការទុកចិត្តហើយប្រព័ន្ធត្រឹមត្រូវនឹងចែកប្រយោជន៍ឲ្យគណៈបកនយោបាយប្រកបដោយយុត្តិធម៌បណ្ដុំអង្គការមិនមែនរដ្ឋាភិបាលចំនួន20នៅកម្ពុជាឬអ៊ីរ៉ាប្រឹងបញ្ចប់ការខ្វែងគំនិតគ្នារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដោយបំផុសសំណើវិសោធនកម្មក្របខ័ណ្ឌច្បាប់ក្នុងសិក្ខាសាលាសាធារណៈឯសន្តាគារហ៊ីម៉ាវ៉ារីនៅថ្ងៃនេះប៉ុន្តែឥឡូវបកកណ្ដាលអំណាចដែលនៅតែគិតខុសពីបកប្រឆាំងក៏មិនទាន់យល់ដូចអ៊ីរ៉ាដែរសូមស្ដាប់សេចក្តីរាយការណ៍របស់អែមៀកដូចតទៅលោកព្រំសុខាដែលជារដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាសមាជិកក្រុមចរចាខាងគណៈបកប្រជាជនកម្ពុជាគណៈកម្មការជំរុញដែលដឹកនាំដោយគណៈបកទាំងពីរខាងគណៈបកជនដែលដំបញ្ឈិនគណៈគ្រូជាតិមានអាដាមសុនឆៃអត់ទាន់បាននិយាយគ្នាទេប៉ុន្តែសម្រាប់ការចរចាគណៈបកប្រជាជននៅតែបើកគ្នាសម្រាប់ការចរចាលោកយ៉ានប៉ុញរិទ្ធដែលជាអ្នកនាំពាក្យនិងជាសមាជិកក្រុមចរចាខាងគណៈបកសង្គ្រោះជាតិនេះយើងអត់ទាន់បានណាត់ជួបគ្នាក្រៅផ្លូវការឬក៏កំណត់ថ្ងៃជួបគ្នាជាផ្លូវការនៅឡើយបាទពីព្រោះយើងកំពុងតែសិក្សាបន្ថែមទៀតទៅលើចំណុចណាខ្លះដែលយើងអាចយកទៅជជែកគ្នានៅពេលដែលមានការណាត់ជួបគ្នាពិតប្រាកដបាទលោកស្រីធីតាខឹសដែលជាប្រធានអង្គការសិលកាហើយដែលត្រូវថ្លែងសន្ទរកថាក្នុងសិក្ខាសាលាខ្ញុំមានសេចក្តីសង្ឃឹមថាការជជែកគ្នានឹងរកមកនៅព័ត៌មានមួយចំនួនដែលជាព័ត៌មានជាក់ស្ដែងដើម្បីឲ្យគណៈបកនយោបាយទាំងពីរបានចូលបានចរចាគ្នានិងបានមើលនិងធ្វើការដោះស្រាយជាមួយគ្នាដើម្បីធ្វើឲ្យយើងនឹងបានទទួលនៅការដោះស្រាយមួយសម្រាប់យើងទាំងអស់គ្នាហើយការដែលសំខាន់ដែលយើងត្រូវយល់ទាំងអស់គ្នានឹងគឺគោលការណ៍ចម្បងក្នុងការរៀបចំប្រព័ន្ធបោះឆ្នោតដើម្បីឲ្យគ្រប់ភាគីទទួលយកបានហ្នឹងគឺថារៀបចំប្រព័ន្ធមួយដែលប្រគល់សិទ្ធិអំណាចទៅដល់ប្រជាពលរដ្ឋហើយនឹងកាត់បន្ថយនៅវិវាទនឹងការជាប់រាំងស្ទះរបស់ប្រទេសកម្ពុជាយើងហើយដែលយើងជាលើកទី1ដែលយើងកំពុងតែរៀបចំធ្វើឲ្យបានទៅជាប្រព័ន្ធមួយដែលយើងអាចដោះដូរតួនាទីថ្នាក់ដឹកនាំប្រទេសបានដោយអហិង្សានិងដោយការទុកចិត្តយល់ស្របពីប្រជាពលរដ្ឋនេះគឺជារឿងមួយសំខាន់ខ្ញុំគិតថាជាជំនួយស្មារតីមួយដែលយើងអាចយកមកគិតពិចារណាដើម្បីរកដំណោះស្រាយជាផលប្រយោជន៍សម្រាប់ប្រជាជាតិយើងហើយបើយើងយល់ឃើញថាល្អដែលអាចដោះស្រាយបញ្ហាបានហើយធ្វើកុំឲ្យមានការជាប់គាំងនយោបាយនិងធ្វើឲ្យការបោះឆ្នោតទៅថ្ងៃអនាគតនឹងមានលក្ខណៈល្អប្រសើរហើយយើងស្វាគមន៍នឹងទទួលយកមកពិចារណាបាទការចរចាដែលខ្ញុំលើកឡើងគឺការចរចារកដំណោះស្រាយនយោបាយណាហើយការដែលសង្គមស៊ីវិលធ្វើសិក្ខាសាលាអីចឹងតាក់ទងដល់កែតម្រង់ការបោះឆ្នោតនេះគឺវាតាក់ទងនឹងការកសាងក្របខ័ណ្ឌកំណែតម្រង់ការបោះឆ្នោតដែលគណៈកម្មការចម្រុះកើតឡើងតាមសេចក្តីប្រកាសរួមក្រុមការងារទី2ថ្ងៃ18ខែកុម្ភៈកន្លងទៅនេះណាហ្នឹងគឺថាអ្វីដែលជាការលើកឡើងរបស់សង្គមស៊ីវិលរបស់អង្គការអន្តរជាតិអនុសាសន៍របស់រាជការពិសេសអង្គការអន្តរជាតិអីយើងតែងតែកត់ត្រាចូលនៅក្នុងអ្វីដែលហៅថាជាតិចូលក្នុងការកសាងក្របខ័ណ្ឌកំណែតម្រង់ការបោះឆ្នោតដែលយកទៅដាក់ក្នុងសិក្ខាសាលាខាងមុខណាតែសោកស្ដាយដោយសារក្រុមការងារហ្នឹងបានបញ្ចប់ការជួបគ្នាដូច្នេះយើងមិនដឹងថាពេលណាបានធ្វើសិក្ខាសាលាជាតិនេះទេមួយការដោះស្រាយនយោបាយណាហើយនេះជាការចូលរួមក្នុងការកែតម្រង់ការបោះឆ្នោតដូច្នេះរឿងពីរនេះវានៅក្នុងកញ្ចប់តែមួយមែនប៉ុន្តែវានៅផ្នែកមួយសម្រាប់តកតនឹងការកែតម្រង់ការបោះឆ្នោតឲ្យថាហ្នឹងវាទៅជាកន្លែងជាការរួមចំណែកឲ្យមានដំណោះស្រាយនយោបាយឆាប់អាហ្នឹងខ្ញុំមិនអាចនិយាយបានទេបាទព្រោះដំណោះស្រាយនយោបាយវាអាស្រ័យទៅលើការព្រមព្រៀងគ្នារវាងគណៈបកទាំងពីរដែលមានអាសនៈក្នុងសភាហើយយល់មកចំណុចហ្នឹងគឺមិនត្រូវទេខ្ញុំយល់ថាមិនគ្រប់បាទមិនគ្រប់ទេណាព្រោះកិច្ចព្រមព្រៀងនយោបាយនេះវាមានទាំងអស់បាទមានទាំងការកែតម្រង់ការបោះឆ្នោតមានទាំងតុល្យភាពការដឹកនាំក្នុងសភាមានតាំងពីព័ន្ធឃោសនាអីទាំងអស់បាទមិនខ្ញុំមិនជ
យ៉ាងប្រើពាក្យថាទំនាស់ហើយអ្វីដែលនិយាយគ្នានៅខ្វែងគ្នាណានៅខ្វែងគ្នាមិនទាន់ឃើញស្បែកឯកភាពគ្នាច្រើនហើយប៉ុន្តែនៅចំណុចខ្លះវានៅមិនទាន់ឯកភាពជាការពិតណាអ្វីដែលធ្វើឲ្យមានការខ្វែងគំនិតគ្នានោះគឺដោយសារគណៈបក្សសង្គ្រោះជាតិទាមទារមានការអនុម័តស្ដីពី2/3នៃសមាជិកសភាទាំងមូលក្នុងការអនុម័តជ្រើសរើសកោជបដែលខាងគណៈបក្សប្រជាជនក៏ស្នើសុំ 50% បមួយគឺថាដាក់2/3ទៅខ្លាចជាប់គាំងក៏ប៉ុន្តែចំណុចនេះខ្ញុំចង់បញ្ជាក់ថាលោកប្រមុខរដ្ឋាភិបាលលំសែនដែលជែកគ្នាជាមួយអាដាមសំរងស៊ីគាត់ស្នើសុំរហូតដល់រៀបចំចំណាត់ស្ពាតនឹងជាឯកច្ឆន្ទដូច្នេះយើងគិតថាបើគណៈបកដែលមានអាសនៈនៅសភារៀបចំសមាជិកសភាជាឯកច្ឆន្ទទៅហើយដល់ពេលយកទៅសុំសេចក្តីទុកចិត្តពីសភា2/3វាអត់មានជាប់គាំងអីទេបាទទីមួយខ្ញុំចាប់អារម្មណ៍ចេះណាដែលបតៈអ្វីដែលជាការចរចាខ្ញុំនិយាយថាចំណុចរួមដែលយើងបានឯកភាពគ្នាហើយយើងត្រូវពង្រឹងអានឹងហើយបន្តទៅដល់អ្វីដែលនៅពីគ្នានៅខុសគ្នាដូចទៅវិញបើសិនជាយើងបានឯកភាពគ្នាហើយក្នុងចំណុចឯកភាពយើងលើកបន្ថែមលក្ខខណ្ឌផ្សេងៗទៀតអានឹងបាក់ជាមិនរកឃើញមកស្រាយវាជាឧបសគ្គនៃការចរចាក៏ដូចជារកដំណោះស្រាយអានេះខ្ញុំសូមលើកឡើងអញ្ចឹងណាហើយដល់សួរថាចំណុចណាហើយជាចំណុចហ្នឹងខាងគណៈបក្សសង្គ្រោះជាតិក៏ដឹងច្រើនជាងបាទដូចថ្ងៃមុនអញ្ចឹងក៏លើកពីស្ថាប័នធម្មនុញ្ញគណៈបក្សប្រជាជនសុខចិត្តណាចែងថាកកជបនៅក្នុងរដ្ឋធម្មនុញ្ញមួយចំពោះដោយឡែកហើយព្រៀងទាំងច្បាប់ធម្មនុញ្ញកែរដ្ឋធម្មនុញ្ញជូនគាត់ទៀតគាត់ព្រមអានឹងហើយគាត់លើកពីពី3ណាដល់ថ្មីនេះគាត់លើកឡើងថាទៀតគាត់ថានៅនឹងទាមទារស្ថាប័នដោះស្រាយវិវាទនៃការបោះឆ្នោតនៅក្រៅកោជបហ្នឹងតែរឿងថែមទៅទៀតតែមួយមែនតែបំបែកផ្នែកទៅទៀតដល់រយៈភាពអំណាចនៅក្នុងសភាពីមុននិយាយតែចំនួនអចិន្ត្រៃយ៍ឲ្យចែកទៅចំនួនប្រមាណ7-5អីឥឡូវ7-6អីចឹងគឺថាហាក់ដូចជាព្រមព្រៀងនេះឥឡូវលើកទូនីតិគណៈបព្វឆាំងរដ្ឋាភិបាលមកដូចចឹងទី3គិតដំបូងគិតថាអាជ្ញាប័ណ្ណទូទស្សន៍វិទ្យុអីដើម្បីឲ្យគណៈបព្វឆាំងមានសម្លេងអីជាផ្លូវការនៅក្នុងទូទស្សន៍វិទ្យុអីដល់បានអានឹងហើយថាមិនមែនទេគឺបើកទូលាយបណ្ដាញព័ត៌មានឲ្យគណៈបព្វតឲ្យអន្តរជាតិអស់ដូច្នេះហាក់ដូចជាមិនចប់បាទអានឹងដែលខ្ញុំស្គាល់ចឹងបាទខ្ញុំគិតថាមិនមែនជាប់គាំងដោយសារការស្នើសុំរបស់គណៈបក្សសង្គ្រោះជាតិទេក៏ប៉ុន្តែដោយសារការមិនគោរពអ្វីដែលនិយាយគ្នាថាសម្រាប់ជាឯកច្ឆន្ទហើយទម្លាក់ចុះមកជា 50% បូក1វិញនោះទេដែលធ្វើមានការជាប់គាំងនេះនោះដូច្នេះខាងគណៈបក្សប្រជាជនគាត់គួរយកទៅគិតពិចារណាហើយយើងរងចាំគណៈបក្សសង្គ្រោះជាតិស្វាគមន៍និងដោះស្រាយបញ្ហាដោយសន្តិវិធីអហិង្សានៅពេលដែលគណៈបក្សប្រជាជនមានការឯកភាពគ្នាសម្រាប់រួចរាល់ហើយបាទអត់ទាន់កំណត់ពេលណាទេណាបើខ្ញុំបាននិយាយជូនអញ្ចឹងថាបើសិនជាដាក់លក្ខខណ្ឌកាន់ថ្មីទៅអញ្ចឹងគឺថាជួបប្រមាណដងទៀតក៏ប្រហែលជាមិនចប់ទេហើយប៉ុន្តែនិយាយដល់ឆ្នេះមិនមែនគណៈបក្សប្រជាជនបាត់ទ្វារការចរចាទេណាអត់ដែរទេហើយក៏មិនដែរនិយាយតាំងជប់ចរចាទៅគឺបាតកម្មទេគណៈបក្សប្រជាជនយល់ថាដដែលមកវិញជំរឿសតែល្អតែមួយគត់ណាគឺការដោះស្រាយបញ្ហាដោយសន្តិវិធីតាមរយៈការចរចាជំរឿសការវិញនេះគឺប្រហែលជាមិនស្របទេគឺជារឿងមិនពិតប្រាកដសោះពីព្រោះអ្វីដែលយើងទៅជ័យគ្នានៅលើចំណុច3ធំទី1កំណែតម្រង់កោជបស្ថាប័នយុតិធមការបោះឆ្នោតតែខណៈយើងនិយាយពីតែកំណែតម្រង់កិច្ចការបោះឆ្នោតវាមានពីសមាជិករបស់កោជបមានបញ្ជីឈ្មោះនិងការចុះឈ្មោះមានលក្ខណៈច្រើនយ៉ាងនីតិវិធីនិងបទបញ្ជាមួយចំនួនដូច្នេះការនិយាយមួយម៉ាត់ខ្លីថាកំណែតម្រង់កិច្ចការបោះឆ្នោតវាមានការងារជាច្រើននៅពីក្រោយនោះទៀតបាទលោកគុលបញ្ញាដែលជានាយកប្រតិបត្តិនៃគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាឬហៅកាត់ជាភាសាអង់គ្លេសថា Confrel ធម្មតាការបោះឆ្នោតវាតែផលប្រយោជន៍យោបាយវាមិនអាចបែងចែកឲ្យគ្នាបណ្ដេញគេអាចនិតមើលកំណែតម្រង់ការបោះឆ្នោតមួយធ្វើម៉េចឲ្យមានជាយន្តការមួយដែលទាំងអស់គ្នាទទួលយកបានតែអញ្ចឹងទេវាអត់វាធ្វើម៉េចយើងថាផលប្រយោជន៍យើងបានច្រើនជាងផលប្រយោជន៍អ្នកនោះបើមិនជាអត់មានយន្តការមួយដើម្បីកំណត់ឲ្យបានត្រឹមត្រូវឬក៏ប្រព័ន្ធមួយបានត្រឹមត្រូវព័ន្ធបោះឆ្នោតឯងដែលកំណត់ថាតើអ្នកណាបានផលប្រយោជន៍យោបាយតិចអ្នកណាបានផលប្រយោជន៍យោបាយច្រើនជាងអីអានោះវាជាពុតព្រោះតែណាអ្នកចែកឲ្យផលប្រយោជន៍ហ្នឹងគឺត្រូវតាមប្រព័ន្ធមួយយុត្តិធម៌ហ្នឹងឯងហើយជាប្រព័ន្ធហ្នឹងឯងអ្នកឲ្យស្លឹកឆ្នោតព្រោះមានប្រព័ន្ធមួយយុត្តិធម៌ទៅមានត្រឹមត្រូវអាហ្នឹងអ្នកគិតថាផលប្រយោជន៍ដែលគួរបានហ្នឹងវាតិចឬច្រើនតាមដែលប្រព័ន្ធមួយដែលយើងអស់គ្នាទទួលស្គាល់បានទទួលយកបានដំណោះផលប្រយោជន៍ហើយយើងខំប្រឹងអស់ស្រាយដំណោះផលប្រយោជន៍ដោយចែកប្រយោជន៍គ្នាខាងនយោបាយយើងគិតថាដោះស្រាយអត់ស្រាយទេតោះរៀបចំជាប្រព័ន្ធមួយយន្តការមួយឲ្យត្រឹមត្រូវហើយចឹងទាំងអស់គ្នាប្រើប្រាស់យន្តការហើយនឹងប្រព័ន្ធហ្នឹងហើយប្រព័ន្ធហ្នឹងឯងអ្នកកំណត់រៀបចំការបោះឆ្នោតមួយហើយនឹងបង្ហាញថាតើអ្នកណាបានផលប្រយោជន៍យោបាយតិចអ្នកណាបានផលប្រយោជន៍បាយច្រើនអ្នកណាបានល្មមអាហ្នឹងគឺទាំងអស់គ្នាត្រូវទទួលស្គាល់ហើយត្រូវចូលរួមនៅក្នុងការរៀបចំប្រព័ន្ធយន្តការ
បើសិនជាយើងឲ្យទៅមហាស្ទីរយពុកមួយបានន័យថាគណៈបព្វជិមានអនុម័តខ្លួនឯងដដែលទៅលើសមាគមកោជបអញ្ចឹងវាអាចមានបញ្ហានៅក្នុងរឿងការបន្ទុកចិត្តលើកោជបនោះដែរអញ្ចឹងគេត្រូវជិបចំជានីតិវិធីមួយដើម្បីឲ្យមានការចូលរួមការសម្រេចចិត្តពីគណៈបព្វដែលមិននៅក្នុងរដ្ឋាភិបាលនឹងចូលរួមចំណែកចិត្តដែរតែអញ្ចឹងដដែលឲ្យទៅកោជបដដែលហើយមូលហេតុហ្នឹងវាអត់មានជាមូលហេតុអីដែលធ្វើប្រចាំទៅមែនតើខាង EU ខាងអីគេឲ្យរហូតដល់តែ2ពី3គេរហូតឲ្យទៅ 100% ផងទីបើពីកងសងស៊ីសទៅយកកងសងស៊ីសរវាងគណៈបដិមានអក្សរមកវាប៉ុន 100% វាទៅវាមិនរួចទេព្រោះថា2ពី3វាអាចទៅរួចហើយយើងធ្លាប់អនុម័តច្បាប់អីចឹងធ្វើពីការងារទៅបានធ្លាប់មកមុន2006គេធ្លាប់ធ្វើការអនុម័តច្បាប់នេះពី3បានមិនជាបញ្ហាសំខាន់ឲ្យធ្វើឲ្យមានការចូលរួមនឹងជជែកនេះទៅលោកស្រីធីដាខឺ យើងបានទៅចែកគ្នាយ៉ាងស៊ីជម្រៅដើម្បីរកនៅវិធានការដើម្បីធ្វើយ៉ាងណាឲ្យមាន consensus ជាមួយគ្នាចាអញ្ចឹងទៅ50+1វាទៅក្នុងរឿងធម្មតាប៉ុន្តែដល់រឿងធំដែលតាក់ទងទៅរឿងការបោះឆ្នោតនេះយើងត្រូវការឲ្យមានការសម្រុះស្រួលគ្នាដូច្នេះមិនមែនយើងទៅធ្វើតាមគណៈបកប្រគល់ជាតិអីទេគឺដោយសារយើងទៅចែកគ្នាថាធ្វើយ៉ាងណាដើម្បីឲ្យមានការស្រុះស្រួលគ្នាហើយរឿងនេះក៏មិនមែនជាការដាច់ណាត់ឡើយទេពីព្រោះយើងលើកយកទៅដាក់ក្នុងសិក្ខាសាលាដើម្បីឲ្យអង្គសិក្ខាសាលាធ្វើការអនុម័តនិងទៅចែកគ្នាអង្គការដែលផ្ដុំគ្នាបានជាសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅជាភាសាអង់គ្លេសថាអ៊ីរ៉ាននោះធ្វើសិក្ខាសាលាមួយតើខាងគណៈបព្វប្រជាជនកម្ពុជាបញ្ជូនមន្ត្រីទៅចូលរួមទេបាទបើសួរសំណួរនេះសូមតាក់ទងជាមួយនឹងខាងនេះណាខាងខុទ្ទកាល័យខ្ញុំបានឃើញការអញ្ជើញនេះមកកាន់ក្រសួងមហាផ្ទៃដែរបានខ្ញុំចាត់មន្ត្រីម្នាក់នៅខាងអគ្គនាយកដ្ឋានរដ្ឋបាលទៅចូលរួមយើងបានទទួលលិខិតអញ្ជើញយើងបានចាត់តាំងគណៈកម្មការចម្រុះ6រូបដែលបានទៅជជែកជាមួយនឹងគណៈកម្មការចម្រុះបច្ចេកទេសរបស់គណៈបព្វជិជនមុននោះទៅចូលរួមក្នុងនោះមានអាដាមសំឆៃអាដាមគួយបន្ទឿនអាដាមអេងឆៃអៀងអាដាមយឹមសវណ្ណអាដាមម៉ៅនីវ៉ាន់ហើយនឹងរូបខ្ញុំផ្ទាល់ក៏ប៉ុន្តែអាចមានអវត្តមានម្នាក់ពីរនាក់ដោយប្រការណាមួយដូច្នេះមានតំណាងទៅជាពិសេសរូបខ្ញុំផ្ទាល់តំណងខ្ញុំនឹងចូលរួមកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេមន្ទីរព្យាបាលធ្មេញបច្ចឹមជាមន្ទីរព្យាបាលធ្មេញឈានមកគេនៅកម្ពុជាដៃថែបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំនិងរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកអរគុណអាមៀដែលបានលើកឡើងពីបណ្ដុំអង្គការមិនមែនរដ្ឋាភិបាលហៅកាត់ថាអ៊ីរ៉ាខំបង្កើតយន្តការត្រឹមត្រូវដើម្បីបញ្ចប់ទំនាស់ការបោះឆ្នោតទស្សនៈព្រឹត្តិការណ៍កម្ពុជាបច្ចុប្បន្ននេះនិន្នាការនៃការធ្វើសកម្មភាពដើម្បីជួយគ្នាក្នុងសង្គមខ្មែរហាក់ដូចជាកំពុងកម្រើកឡើងវិញហើយជាក់ស្ដែងពេលដែលថៃចាប់បញ្ជូនពលករខ្មែររាប់សែននាក់ឲ្យត្រឡប់មកស្រុកវិញយ៉ាងគំហុកទាំងអាជ្ញាធររដ្ឋាភិបាលទាំងសង្គមស៊ីវិលបកប្រឆាំងក៏ដូចជាសប្បុរសជននានាដែរបានសរស័ក្តិស្រស្រាំដើម្បីជួយពលករទាំងនោះដោយឡែកក្រុមហ៊ុនឯកជនឬសមាគមមួយចំនួនបានផ្ដើមធ្វើសកម្មភាពសង្គមជាប្រចាំតែម្ដងនេះសបញ្ជាក់ថាសាមគ្គីភាពក្នុងសង្គមខ្មែរមិនទាន់បាត់បង់ទៅណានោះទេតែអ្វីដែលបាត់បង់នោះគឺឯកភាពជាតិក្នុងចំណោមអ្នកនយោបាយឯណោះទេជំរាបរឿងនេះសូមស្ដាប់បទវិភាគរបស់ប៉ែនបូណាការឈឺឆ្អាលនិងការជួយទាំងស្មារតីនិងសម្ភារៈដល់ពលករចំណាក់ស្រុកដែលថៃចាប់បញ្ជូនត្រឡប់មកវិញនារយៈពេលចុងក្រោយនេះគឺជាវិញ្ញាសាថ្មីមួយទៀតដើម្បីវាស់ស្ទង់អំពីសាមគ្គីភាពនិងស្មារតីជួយគ្នានៅក្នុងសង្គមខ្មែរនេះមិនមែនជាលើកទី1ទេដែលសកម្មភាពជួយគ្នាក្នុងគ្រាអាសន្នបានកើតឡើងកាន់តែសស័ក្តិសស្រាំក្នុងរយៈពេលជាច្រើនឆ្នាំចុងក្រោយនេះទាំងរដ្ឋាភិបាលបកនយោបាយក្រុមហ៊ុនឯកជនសង្គមស៊ីវិលរហូតដល់បុគ្គលម្នាក់ៗបានធ្វើសកម្មភាពដើម្បីជួយជនរងគ្រោះមានក្រុមហ៊ុនឬក៏សមាគមកាន់តែច្រើនឡើងបានធ្វើសកម្មភាពសង្គមជាប្រចាំតែម្ដងនេះគឺជាសញ្ញាដែលបង្ហាញថាសាមគ្គីភាពក្នុងសង្គមខ្មែរមិនទាន់បាត់បង់ទៅណាទេពោលគឺឲ្យតែមានការផ្ដួចផ្ដើមតែងតែមានការចូលរួមជាដរាបប៉ុន្តែអ្វីដែលជាឧបសគ្គចម្បងរារាំងវប្បធម៌ជួយគ្នាក្នុងសង្គមខ្មែរគឺការបែកបាក់ជាតិដែលបង្ហាញឡើងដោយអ្នកនយោបាយនិងគំនិតអាត្មានិយមដែលបង្ហាញឡើងដោយក្រុមមនុស្សខ្មែរមួយចំនួនជាការពិតណាស់រយៈពេលជាង30ឆ្នាំក្រោយពីចេញពីរបបខ្មែរក្រហមសង្គមខ្មែរបានស្គាល់ការវិវត្តដ៏គួរឲ្យកត់សម្គាល់ខ្មែរមួយក្រុមបានក្លាយជាអ្នកមានយ៉ាងក្រាស់ក្រែលនិងយ៉ាងងាយស្រួលនៅខណៈដែលខ្មែរមួយក្រុមទៀតទទួលបានភិកផលតិចតួចស្ដួចស្ដាវបំផុតពីការអភិវឌ្ឍប្រទេស
អ្នកមានលទ្ធភាពគិតតែពីកើបលុយទៅតាមជំនាញរៀងៗខ្លួនដោយទុកឲ្យអ្នកគ្មានលទ្ធភាពខំរស់តាមយថាកម្មគឺនៅក្នុងសម័យកាលអភិវឌ្ឍនេះហើយដែលមនុស្សខ្មែរហាក់នាំគ្នាគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនកាន់តែខ្លាំងឡើងហក់លោតតាមសម័យសម្ភារៈនិយមហើយបានទុកផលប្រយោជន៍សាធារណៈមួយអន្លើសិនជំនួសឲ្យការជួយដល់សង្គមដែលទើបតែងើបចេញពីភាពខ្ទេចខ្ទាំអ្នកធ្វើការបម្រើរដ្ឋបែរជានាំគ្នាកេងចំណេញពីការងារនិងមុខនីតិរបស់ខ្លួនតាមលទ្ធភាពដែលអាចធ្វើទៅបានតាមរបៀបតូចស៊ីតាមតូចធំស៊ីតាមធំទស្សនៈមន់ពងឬស្រូវតែងតែលួចស៊ីស្រូវក៏ប្រហែលជាបានចូលរួមចំណែកធ្វើឲ្យម្នាក់ចេះតែនាំគ្នាបិចបោចផលប្រយោជន៍សង្គមសម្រាប់បំពន់ផលប្រយោជន៍ផ្ទាល់ខ្លួនស្ថានភាពនេះបានធ្វើឲ្យក្រុមអ្នកមានលទ្ធភាពមិនថាជាពាណិជ្ជករឬក៏មន្ត្រីរាជការនោះឡើយនាំគ្នាកើបលុយធ្វើមានធ្វើបានតាមគ្រប់មធ្យោបាយដើម្បីក្លាយជាមហាសេដ្ឋីទោះជាពេលខ្លះមុខចំនួនឬក៏ទង្វើរបស់ពួកគេធ្វើឲ្យប៉ះពាល់ដល់អ្នកក្រីក្រក៏ដោយជាផលវិបាកធនធានរ៉ែវិនិច្ឆ័យស្ទើរតែអស់ពីដីឈើស្ទើរតែអស់ពីព្រៃនិងត្រីស្ទើរតែអស់ពីទឹកផលចំណេញបានធ្លាក់ទៅលើមនុស្សមួយក្រុមតូចខណៈដែលក្រុមអ្នកក្របន្តរស់ក្នុងភាពក្រីក្រដ៏លំបាកដដែលនៅក្នុងបរិបទបែបនេះការបំផុសចលនាចូលរួមក្នុងសកម្មភាពសង្គមឬក៏ការពង្រីកវប្បធម៌ចែករំលែកក្នុងចំណោមពលរដ្ឋខ្មែរគឺជាសកម្មភាពដ៏មានសារៈសំខាន់មិនអាចមើលរំលងបានឡើយគេនៅចាំបានថាសង្គមខ្មែរគឺជាសង្គមមហាគ្រួសារជាសង្គមដែលមនុស្សចេះជួយគ្នាបានយ៉ាងល្អបំផុតជាក់ស្ដែងនៅពេលសង់ផ្ទះពេលច្រូតកាត់ពេលមានពិធីបុណ្យសពឬក៏មង្គលការមនុស្សខ្មែរតែងជួយគ្នាដោយស្ម័គ្រចិត្តនិងដោយឥតគិតកម្រៃវប្បធម៌ជួយគ្នាបែបនេះនៅមាននៅឡើយក្នុងតំបន់ជនបទកម្ពុជាបើទោះជាសម័យនេះមនុស្សហាក់ដូចជាទទួលឥទ្ធិពលអាត្មានិយមកាន់តែខ្លាំងក៏ដោយសម្រាប់ប្រទេសមួយដែលទើបតែងើបចេញពីភាពខ្ទេចខ្ទាំដូចជាកម្ពុជាការស្ដារស្ថានភាពឡើងវិញមានកត្តាសំខាន់ពីរជាចាំបាច់ទី1គឺការដឹកនាំត្រូវនិងទី2គឺការចូលរួមយ៉ាងសស្រាក់សស្រាំពីសំណាក់ប្រជាពលរដ្ឋប្រទេសកម្ពុជាដែលស្គាល់ការអភិវឌ្ឍតិចតួចនៅឡើយនិងដែលកំពុងតែជួបប្រទះបញ្ហាច្រើនយ៉ាងដូចជាសពថ្ងៃក៏ព្រោះតែកត្តាទាំងពីរមិនទាន់ស៊ីសង្វាក់គ្នានៅឡើយយ៉ាងណាក៏ដោយចលនាជួយគ្នាបានកើតឡើងភ្លាមនិងយ៉ាងផុសផុលនៅពេលដែលមានគំនិតដូចទៅដើមដូច្នេះដើម្បីឲ្យសង្គមខ្មែរស្គាល់ការអភិវឌ្ឍបានលឿនរហ័សនិងមានភាពសុខដុមរមនាអ្នកនយោបាយត្រូវតែនាំគ្នាកែតម្រូវការដឹកនាំប្រទេសជាចាំបាច់ចំណែកឯពលរដ្ឋគ្រប់គ្នាត្រូវតែចូលរួមឲ្យបានខ្លាំងទៅក្នុងសកម្មភាពសង្គមជាពិសេសសកម្មភាពជួយគ្នាគ្រាមានអាសន្នសាមគ្គីភាពក្នុងសង្គមខ្មែរពិតជាមិនទាន់បាត់បង់ទៅណាទេប៉ុន្តែអ្វីដែលបាត់បង់គឺឯកភាពជាតិក្នុងចំណោមអ្នកនយោបាយឯណោះទេក្នុងន័យនេះប្រសិនបើអ្នកនយោបាយរកឃើញឯកភាពជាតិឡើងវិញហើយនោះសាមគ្គីភាពក្នុងសង្គមនឹងច្បាស់ជាវិលវិញជាមិនខានព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang AFEអរគុណបូណាដែលបានជូនបទវិភាគក្រោមប្រធានបទសាមគ្គីភាពក្នុងសង្គមខ្មែរមិនទាន់បាត់បង់ទៅណានោះទេទេសនាព្រឹត្តិការណ៍ពិភពលោកនៅអេស៊ីបថ្ងៃច័ន្ទម្សិលមិញតុលាការបានកាត់ទោសអ្នកសារព័ត៌មានបម្រើការឲ្យទូរទស្សន៍ Al Jazeera ប្រទេសកាតា3រូបឲ្យជាប់ពន្ធនាគារពី7ឆ្នាំទៅ10ឆ្នាំក្នុងចំណោមជនជាប់ចោទទាំងអស់នោះមានអ្នកសារព័ត៌មានជនជាតិអូស្ត្រាលីម្នាក់ផងដែរអ្នកសារព័ត៌មានទាំង3រូបរបស់ទូរទស្សន៍កាតាជាប់ចោទពីបទគាំទ្របកភេទរៈអ៊ីស្លាមរបស់អតីតប្រធានាធិបតីម៉ុកស៊ីក្នុងសំណុំរឿងគាំទ្រក្រុមភេទរៈអ៊ីស្លាមនេះតុលាការអេស៊ីបក៏បានកាត់ទោសកំបាំងមកជនជាប់ចោទ11រូបទៀតឲ្យជាប់ពន្ធនាគារ10ឆ្នាំដែរក្នុងនោះមានអ្នកសារព័ត៌មានអង់គ្លេស2នាក់និងអ្នកសារព័ត៌មានហូឡង់ម្នាក់សហគមន៍អន្តរជាតិបានសម្ដែងប្រតិកម្មថាការកាត់ក្តីដោយគ្មានភាពសមធម៌យើងស្ដាប់បទអន្តរាគមរបស់ព្រំសឿនសេរីណាដូចតទៅ
ក្នុងចំណោមអ្នកសារព័ត៌មានទូរទស្សន៍កាតាទាំង3រូបដែលទទួលទោសជាប់គុកពី7ទៅ10ឆ្នាំមានលោក Fadel Fahmy ជាប្រធានការិយាល័យទូរទស្សន៍ Al Jazeera និងលោក Peter Gress ជាអ្នកសារព័ត៌មានជនជាតិអូស្ត្រាលីដែលធ្លាប់ទទួលពានរង្វាន់ការងារឆ្នាំច្រើនលើកមកហើយអ្នកសារព័ត៌មានទូរទស្សន៍កាតាទាំង3រូបត្រូវអាជ្ញាធរឃុំខ្លួនជាង160ថ្ងៃមកហើយតុលាការអេស៊ីបចោទពួកគេថាគាំទ្របកភេទរាអ៊ីស្លាមរបស់អតីតប្រធានាធិបតីម៉ុកស៊ីដែលកងទ័ពបានទម្លាក់ពីតំណែងកាលពីខែកក្កដាឆ្នាំ2013ទូរទស្សន៍ Al Jazeera របស់ប្រទេសកាតាបានបរិហាការកាត់ទោសនេះថាអយុត្តិធម៌ថាជាការកាត់ទោសនយោបាយប៉ុនប៉ងបំផិតបំភ័យអ្នកសារព័ត៌មានសហគមន៍អន្តរជាតិដូចជាអូស្ត្រាលីអង់គ្លេសក៏ស្រឡាំងកាំងនឹងការសម្រេចក្តីរបស់តុលាការអេស៊ីបនៅថ្ងៃច័ន្ទនេះដែរអ្វីដែលគេពិបាកយល់នោះគឺថាភស្តុតាងចោទប្រកាន់ជនជាប់ចោទបានដើរឃ្លាតឆ្ងាយពីបទចោទប្រកាន់ទាំងស្រុងភស្តុតាងទាំងនោះមានដូចជាសម្លេងដែលគេពិបាកនឹងស្ដាប់យល់មានរូបថតក្រុមគ្រួសារអ្នកកាសែតដែលគេយកបានពីសំណុំឯកសារចាស់ៗរបស់អ្នកកាសែតយោងតាមទូរទស្សន៍ Al Jazeera ភស្តុតាងទាំងនេះមិនអាចចោទនិងដាក់ទោសអ្នកសារព័ត៌មានទូរទស្សន៍កាតាទាំង3រូបឲ្យជាប់ពន្ធនាគារសូម្បីតែមួយថ្ងៃសោះឡើយប្រកបណាស់បកភេទរាអ៊ីស្លាមរបស់អតីតប្រធានាធិបតីម៉ុកស៊ីត្រូវបានរដ្ឋាភិបាលលោក Al-Sisi បច្ចុប្បន្នចាត់ទុកថាជាក្រុមភេរវជនដូច្នេះរាល់អ្នកសារព័ត៌មានលំអៀងទៅរកបកនេះមិនអាចរួចខ្លួនបានស្រួលឡើយបើមើលឲ្យដិតដល់ទោះជាអ្នកសារព័ត៌មានទូរទស្សន៍ប្រទេសកាតាមិនបានលំអៀងរកបកភេទរាអ៊ីស្លាមក្តីតែទូរទស្សន៍នេះជារបស់ប្រទេសកាតាជាសត្រូវរបស់អេស៊ីបតែងចោទកាតាថាបានគាំទ្របកភេទរាអ៊ីស្លាមរបស់លោកម៉ុកស៊ីកាតាវិញតែងបរិហាកងទ័ពអេស៊ីបដែលបានធ្វើរដ្ឋប្រហារទម្លាក់លោកម៉ុកស៊ីកាលពីខែកក្កដាឆ្នាំ2013ថាប្រើហិង្សាបង្ក្រាបក្រុមប្រឆាំងគួរបញ្ជាក់ថាក្រោយរដ្ឋប្រហារទម្លាក់លោកម៉ុកស៊ីនៅដើមខែកក្កដាឆ្នាំ2013ការប្រើហិង្សាបង្ក្រាបបាតកម្មនៅអេស៊ីបបានសម្លាប់មនុស្ស1400នាក់លើសពីនេះទៀតអាជ្ញាធរបានចាប់ខ្លួនសកម្មជនប្រឆាំងប្រមាណ15000នាក់ផងដែរបើភស្តុតាងចោទប្រកាន់អ្នកសារព័ត៌មានទូរទស្សន៍កាតាថាគាំទ្របកភេទរាអ៊ីស្លាមជាភស្តុតាងคล้ายៗមានន័យថាតុលាការអេស៊ីបដាក់ទោសអ្នកសារព័ត៌មានដោយមិនពឹងផ្អែកលើការពិតទេតែពឹងផ្អែកលើយីហោផ្លាកប្រទេសដែលបិទជាប់លើសម្លៀកបំពាក់អ្នកសារព័ត៌មាននោះហើយតុលាការមិនខ្វល់ថាការកាត់ក្តីត្រូវប្រព្រឹត្តទៅតាមតម្រូវការសមត្ថភាពអ្វីទេតុលាការមិនខ្វល់ថាតើមេធាវីជនជាប់ចោទសំអាងលើអ្វីនោះក៏ទេដែរតុលាការអេស៊ីបដឹងតែម្យ៉ាងប៉ុណ្ណោះគឺថាបណ្ដាអ្នកគាំទ្រប្រទេសសត្រូវរបស់អេស៊ីបមិនអាចរួចផុតពីសំណាញ់ច្បាប់អេស៊ីបឡើយមុនតុលាការអេស៊ីបសម្រេចទោសនៅថ្ងៃច័ន្ទនេះនាយករដ្ឋមន្ត្រីអូស្ត្រាលីលោក Tony Abbott បានទូរស័ព្ទទៅប្រធានាធិបតី Abdel Fattah al-Sisi កាលពីចុងសប្តាហ៍កន្លងទៅដើម្បីការពារអ្នកកាសែតអូស្ត្រាលីដែលបម្រើការឲ្យទូរទស្សន៍កាតាលោក Abbott ប្រាប់ប្រធានាធិបតីអេស៊ីបថាអ្នកសារព័ត៌មានបានធ្វើបទយកការពីក្រុមភេទរាអ៊ីស្លាមមែនតែមិនបានគាំទ្រក្រុមប្រឆាំងអេស៊ីបទេប៉ុន្តែអូស្ត្រាលីពិតជាខកចិត្តខ្លាំងដោយបានខំប្រឹងប្រែងទូរស័ព្ទទៅមេដឹកនាំអេស៊ីបដើម្បីការពារពលរដ្ឋខ្លួនតែដល់ថ្ងៃច័ន្ទឡើងតុលាការអេស៊ីបបែរជាកាត់ក្តីឲ្យជនជាតិអូស្ត្រាលីជាប់ពន្ធនាគារច្រើនឆ្នាំទៅវិញអូស្ត្រាលីបានបរិហាការសម្រេចទោសនេះថាមិនដើរតាមទិសដៅនៃអន្តរភាពប្រជាធិបតេយ្យនៅអេស៊ីបអង់គ្លេសនិងហូឡង់ក៏បានប្រតិកម្មប្រឆាំងការដែលតុលាការអេស៊ីបកាត់ទោសកំបាំងមុខអ្នកសារព័ត៌មានអង់គ្លេស2រូបនិងអ្នកសារព័ត៌មានហូឡង់1រូបឲ្យជាប់ពន្ធនាគារ10ឆ្នាំដែររដ្ឋាភិបាលប្រទេសហូឡង់នឹងពិភាក្សាពីបញ្ហាកាត់ទោសនេះជាមួយសហភាពអឺរ៉ុបផងដែរប៉ុន្តែរដ្ឋាភិបាលលោក Al-Sisi ដែលទើបជាប់ឆ្នោតប្រមាណជា2សប្តាហ៍កន្លងមកនេះប្រហែលជាមិនរវល់ថាតើសហគមន៍អន្តរជាតិនឹងចាត់វិធានការអ្វីប្រឆាំងការកាត់ទោសនេះទេមុនពេលរដ្ឋាភិបាលអេស៊ីបថ្មីចាប់កំណើតក្រោយការបោះឆ្នោតតុលាការអេស៊ីបក៏ធ្លាប់កាត់ទោសប្រហារជីវិតឬដាក់ទោសកម្រិតធ្ងន់ដល់សកម្មជនប្រឆាំងរាប់រយនាក់ហើយដែរហើយក៏មិនដែលបានខ្វល់ពីការថ្កោលទោសរបស់សហគមន៍អន្តរជាតិដែរលោក Al-Sisi ដឹងច្បាស់ថាខ្លួនមានប្រជាប្រិយភាពជាប់ឆ្នោតជាប្រធានាធិបតីជាមួយសម្លេងគាំទ្រទុកចិត្តរហូតដល់ជិត 97% ដូច្នេះតុលាការដាក់ទោសបណ្ដាជនគាំទ្របកភេទរាអ៊ីស្លាមដែលស្ថិតក្នុងបញ្ជីក្រុមភេរវជនក្នុងស្រុកប្រជាជនប្រហែលជាមិនអាចជំទាស់នោះដែរកាលពីថ្ងៃអាទិត្យប្រមុខការទូតអាមេរិក John Kerry បានបំពេញទស្សនកិច្ចជួបលោក Sisi និងបានផ្ដល់ជំនួយគាំទ្រដល់កងទ័ពអេស៊ីបឡើងវិញក្រោយអាមេរិកបានបង្កក់ជំនួយនិងបានដាក់លក្ខខណ្ឌឲ្យអេស៊ីបធ្វើកំណែទម្រង់មកលោក Kerry បានទាមទារឲ្យអេស៊ីបគោរពសិទ្ធិសេរីភាពសិទ្ធិបញ្ចេញមតិរបស់ប្រជាជនគ្រប់រូបទោះយ៉ាងនេះក្តីការកាត់ទោសអ្នកសារព័ត៌មានបរទេសជាច្រើនរូបឲ្យជាប់ពន្ធនាគាររហូតដល់10ឆ្នាំបែបនេះបង្ហាញថាអេស៊ីបមិនរវល់នឹងការទាមទាររបស់អាមេរិកទេទោះជាអាមេរិកព្រមផ្ដល់ជំនួយយោធាឲ្យអេស៊ីបឡើងវិញក៏ដោយចុះ
អេស៊ីបជាប្រទេសអារ៉ាប់ដ៏ធំអេស៊ីបដឹងថាពេលនេះសហគមន៍អន្តរជាតិពិសេសអាមេរិកដែលបារម្ភពីការវាយលុករបស់ក្រុមជីហាតនៅអ៊ីរ៉ាក់នោះក៏កំពុងត្រូវការអេស៊ីបដើម្បីប្រយុទ្ធប្រឆាំងអំពើភេរវកម្មរបស់ក្រុមជីហាតនៅតំបន់ស៊ីណៃផងដែរតាមរយៈអំណាចកាត់ទោសក្នុងស្រុកតាមរយៈការកាត់ទោសប្រឆាំងអ្នកក្សត្របរទេសពេលនេះរដ្ឋាភិបាលលោកស៊ីស៊ីហាក់ចង់បង្ហាញនៅសក្តានុពលអេស៊ីបក្នុងឆាកអន្តរជាតិនិងក្នុងពិភពអារ៉ាប់ស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកនាងទើបតែបានស្ដាប់បទអត្ថាធិប្បាយរបស់ព្រំស៊ុនស៊ូរីណាជុំវិញអេស៊ីបរដ្ឋាភិបាលលោកស៊ីស៊ីប្រើអំណាចតុលាការលេងសហគមន៍អន្តរជាតិមួយក្បាច់ទេសនាសារព័ត៌មាននៅថ្ងៃអង្គារនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់លីមីងហួរដូចតទៅភ្ជាប់ដោយរូបថតពុកត្រេមួយកំណាត់ខ្លួនញញឹមពព្រៃរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនលោក Fumio Kishida រស្មីកម្ពុជាបានផ្សព្វផ្សាយនៅប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអំពីដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសជប៉ុនមកកម្ពុជារយៈពេល3ថ្ងៃចាប់ពីថ្ងៃទី29មិថុនារហូតដល់ថ្ងៃទី1កក្កដាឆ្នាំ2014ក្នុងដំណើរទស្សនកិច្ចនៅកម្ពុជាក្រៅពីចូលគាល់ព្រះមហាក្សត្រនិងជួបលោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោក Fumio Kishida និងលោកហៅណាំហុងក៏នឹងចុះហត្ថលេខាលើលិខិតបដូរសារស្តីពីការផ្តល់ជំនួយឥតសំណងនិងប្រាក់កម្ចីរបស់ជប៉ុនសរុបជាង$21 លានសម្រាប់វិស័យអប់រំអគ្គិសនីជួសជុលផ្លូវនិងប្រព័ន្ធធារាសាស្ត្រនៅកម្ពុជាក្រៅពីនោះលោករដ្ឋមន្ត្រីការបរទេសជប៉ុននិងលោកហ៊ុនសែននឹងចូលរួមជាអធិបតីក្នុងពិធីសម្ពោធផ្សារទំនើប EON ផងដែរអ្នកនាំពាក្យបញ្ជាក់ថាមិនមានពលរដ្ឋកម្ពុជាទៅធ្វើជាសកម្មប្រយុទ្ធអ៊ីស្លាមនៅអ៊ីរ៉ាក់ទេនេះជាចំណងជើងព័ត៌មានលើទំព័រមុខរបស់រស្មីកម្ពុជាបានស្រង់សម្ដីរបស់លោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីដែលថាបងប្អូនខ្មែរអ៊ីស្លាមមិនទៅចូលរួមជាមួយក្រុមណាមួយឬទៅចូលរួមដើម្បីផលប្រយោជន៍ក្រុមណាមួយនោះទេនៅលើទំព័រមុខកាសែតភ្នំពេញប៉ុស្តិ៍បានឡើងចំណងជើងធំថាក្រសួងកាងារស្នើឲ្យក្រសួងមហាផ្ទៃបញ្ចេញលិខិតឆ្លងដែនលើសពី500ក្នុងមួយថ្ងៃការស្នើសុំនេះដើម្បីពន្លឿនឲ្យពលករខុសច្បាប់អាចទទួលបាននៅឯកសារស្របច្បាប់កាលពីថ្ងៃ23មិថុនាម្សិលមិញលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងកាងារបានជួបមន្ត្រីនៃមន្ទីរកាងារទាំង25ខេត្តរាជធានីលើកបញ្ហាពលករចំណាក់ស្រុកប្រមាណជា230000នាក់ដែលត្រូវបានថៃចាប់បញ្ជូនមកវិញហើយជាបញ្ហាដែលរដ្ឋត្រូវដោះស្រាយជាបន្ទាន់ប៉ុន្តែភ្នំពេញប៉ុស្តិ៍សរសេរថាមិនមានព័ត៌មានលម្អិតពីកិច្ចប្រជុំនោះទេក្នុងអត្ថបទដដែលភ្នំពេញប៉ុស្តិ៍បានបញ្ជាក់ពីកន្លែងធ្វើប៉ាសពត2កន្លែងនៅទីក្រុងភ្នំពេញនិងនៅបាត់ដំបងហើយកាលពីថ្ងៃម្សិលមិញមានប្រជាពលករចន្លោះពី100ទៅ200នាក់បានសម្រុកចូលធ្វើលិខិតឆ្លងដែនតម្លៃ$4នៅការិយាល័យលិខិតឆ្លងដែនខេត្តបាត់ដំបងក៏ប៉ុន្តែមន្ត្រីប៉ូលីសនៅទីនោះមិនទាន់ផ្ដល់ឲ្យដោយថារងចាំគោលការណ៍ពីក្រសួងមហាផ្ទៃនិងលិខិតបញ្ជាក់ពីក្រសួងកាងារជាមុនសិនពីខេត្តបាត់ដំបងកោះសន្តិភាពបានផ្សាយថាពលកររាប់រយនាក់បានសម្រុកទៅធ្វើលិខិតឆ្លងដែនកាលពីថ្ងៃច័ន្ទទី23មិថុនាខណៈក្រមមន្ត្រីមិនទាន់ទទួលបទបញ្ជាបំពេញបែបបទពលករបញ្ជូនពីថៃនៅតែបន្តឯពលករស្របច្បាប់ចាប់ផ្ដើមចាក់ចេញពីកម្ពុជាវិញនេះបើតាមកោះសន្តិភាពពាក់ព័ន្ធនឹងពលករខ្មែរដែលថៃចាប់បញ្ជូនមកវិញពេលនេះភ្នំពេញប៉ុស្តិ៍ក៏បានសរសេរថាមានការឃោសនាកុំឲ្យពលករជឿគណៈបកសង្គ្រោះជាតិតាមភ្នំពេញប៉ុស្តិ៍នៅច្រកព្រំដែនប៉ោយប៉ែតសកម្មជនគណៈបកប្រជាជនកម្ពុជាបានអំពាវនាវទៅដល់ពលករចំណាក់ស្រុកដែលទើបតែវិលត្រឡប់មកពីប្រទេសថៃកុំឲ្យគាំទ្រគណៈបកសង្គ្រោះជាតិដោយឃោសនាថាគណៈបកប្រឆាំងដែលឈ្នះបានចំនួន55អាសនៈក្នុងរដ្ឋសភាពុំបានធ្វើអ្វីដើម្បីជួយដល់ប្រជាពលរដ្ឋទេគឺបានតែនិយាយប៉ុណ្ណោះភ្នំពេញប៉ុស្តិ៍បានដាក់រូបថតយ៉ាងធំលើទំព័រមុខអមដោយចំណងជើងថានាំអតីតប៉ូលីសស័ក្តិ5ចូលក្រចកសេះអតីតប៉ូលីសស័ក្តិ5ម្នាក់ឈ្មោះសួងវាសនាត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសកាលពីថ្ងៃម្សិលមិញពីបទឆោបោកដោយស៊ីដាច់ប្រាក់រត់ការចូលសញ្ជាតិឲ្យបរិសុទ្ធចិនតៃវ៉ាន់ម្នាក់ចំនួន$48,000កាលពីឆ្នាំ2011ក្រុមហ៊ុនស៊ូកាគូលក់ដីបង្កក់បន្តទំហំ 1.3 ហិកតាដែលកំពុងមានចំនួនទៅឲ្យក្រុមហ៊ុនបុតសម្ព័ន្ធ HLH Group ក្រុមហ៊ុន HLH
បានចុះបញ្ជីក្នុងផ្សារហ៊ុនសង្ហបុរីតាមភ្នំពេញប៉ុស្តិ៍ក្រុមហ៊ុនសង្ហបុរី HLH បានប្រកាសថាខ្លួនបានទិញដីមួយកន្លែងនៅតំបន់បឹងកក់ក្នុងតម្លៃប្រមាណ$14.9 លានកាលពីថ្ងៃ19មិថុនាក្នុងបំណងអភិវឌ្ឍជាតំបន់ពាណិជ្ជកម្មនិងផ្សារទំនើបកម្ពុជាថ្មីឡើងចំណងជើងថាប្រជាជនត្រូវប្រុងប្រយ័ត្នជំងឺផ្ដាសាយប្រភេទថ្មី H7N9 កាលពីព្រឹកថ្ងៃ23ខែមិថុនាក្រសួងសុខាភិបាលបានផ្សព្វផ្សាយអំពីប្រភេទជំងឺចំនួន2គឺទី1ជំងឺផ្ដាសាយ H7N9 និងជំងឺផ្លូវដង្ហើមមជ្ឈមបូព៌ា MERS Coronavirus ដែលជំងឺប្រភេទថ្មីនេះបាននឹងកំពុងឆ្លងរីករាលដាលនៅប្រទេសចិននិងនៅមជ្ឈមបូព៌ាក៏ប៉ុន្តែនៅមិនទាន់រីករាលដាលមកដល់ប្រទេសកម្ពុជានៅឡើយទេនេះបើតាមកម្ពុជាថ្មីចោទប្រកាន់នឹងបញ្ជូនសំណុំរឿងថៅកែលក់គ្រឿងសង្ហារិមវាយធ្វើបាបក្មេងទៅឲ្យចៅក្រមស៊ើបអង្កេតកម្ពុជាថ្មីបង្ហាញរូបថតបរិសុទ្ធស្ត្រី2នាក់ប្តីប្រពន្ធពាក់មួកនិងពាក់ម៉ាស់បិទមុខជិតត្រូវបានប៉ូលីសដើរអមបញ្ជូនឡើងតុលាការកាលពីថ្ងៃទី23មិថុនាម្សិលមិញក្នុងរឿងធ្វើទារុណកម្មទៅលើក្មេងស្រីអាយុ7ឆ្នាំជាកូនឈ្នួលកោះសន្តិភាពបានដាក់រូបថតមួយសន្លឹកធំអមដោយចំណងជើងថាពេលម្នាក់បាញ់សម្លាប់ខ្លួននាងសង្សាររួចជីវិតក្នុងផ្ទះសំណាក់ហេងមហាសាលហេតុការណ៍នោះបានកើតឡើងនៅផ្ទះសំណាក់ហេងមហាសាលនៅព្រែកលៀបតាមផ្លូវជាតិលេខ6កាលពីម៉ោងជាង1រំលងអាធ្រាត្រឈានចូលថ្ងៃទី23មិថុនាមន្ត្រី PM ដែលបាញ់សម្លាប់ខ្លួននោះជាអនុប្រធានប៉ុស្តិ៍ច្រកទ្វារអន្តរជាតិព្រែកចាកក្នុងខេត្តកំពតអរគុណមេងហួរដែលបានជូនសេចក្តីអធិប្បាយពីទស្សនៈសារព័ត៌មាននៅថ្ងៃអង្គារនេះប្រវត្តិសាស្ត្រខ្មែរបន្តពីសប្តាហ៍មុនដែលបណ្ឌិតកូននិយាយរៀបរាប់អំពីក្រុមសាមគ្គីបង្កើតផលនៅក្រោមរបបហេងសំរិទ្ធនៅសប្តាហ៍នេះបណ្ឌិតកូនសូមលើកឡើងអំពីក្រុមប្រទេសប្រភេទទី2និងក្រុមប្រទេសប្រភេទទី1វិញចង់ដឹងថាមានអត្ថន័យយ៉ាងណាខ្លះសូមស្ដាប់ការអធិប្បាយរបស់បណ្ឌិតកូនដូចតទៅក្រុមសាមគ្គីបង្កើតផលប្រភេទទី3ជាបែបផែនផលិតកម្មដែលប្រជាជនខ្មែរចូលចិត្តជាងគេព្រោះគេបានទទួលចំណែកផលស្រូវតាមសមាមាត្រនៃការងាររបស់គេប៉ុន្តែបែបផែនផលិតកម្មនេះបានត្រូវបកគមនីខ្មែរនៅពេលនោះរិះគន់យ៉ាងខ្លាំងដោយគេចាត់ទុកថាជាពន្លកមួយនៃលទ្ធិមូលធននិយមនៅក្នុងវគ្គនៃការសិក្សានយោបាយនានាកម្មាភិបាលឃុំសង្កាត់តែងតែទទួលការស្ដីបន្ទោសជារឿយៗព្រោះគេពុំបានបង្កលក្ខណៈប្រែក្លាយក្រុមប្រភេទទី3នេះឲ្យទៅជាក្រុមប្រភេទទី2និងទី1ដែលនាំទៅរករបបកុម្មុយនីសនៅឆ្នាំ1979ក្រុមសាមគ្គីបង្កើតផលប្រភេទទី3មានចំនួន 70% ប៉ុន្តែដោយមានការគៀបសង្កត់ពីបកកុម្មុយនីសចំនួននៃបែបផែនផលិតកម្មនេះបានចុះថយជាលំដាប់នៅឆ្នាំ1980គឺមាននៅសល់តែ 35% ប៉ុណ្ណោះហើយ6ឆ្នាំក្រោយមកបានចុះមកដល់ 10% តែម្ដងនៅឆ្នាំ1986ក្រុមសាមគ្គីប្រភេទទី2បានកើនមកដល់ 60% តាមបែបផែននេះដីស្រែនិងឧបករណ៍ផលិតកម្មជារបស់សមូហភាពប៉ុន្តែគ្រួសារនីមួយៗមានដីស្រែរបស់គេហើយទទួលផលដោយការងាររបស់ខ្លួនអ្នកដែលមានគោក្របីពីពេលមុនអាចរក្សាទុកជាកម្មសិទ្ធិរបស់គេបន្តមកទៀតប៉ុន្តែត្រូវឲ្យឧបករណ៍ទាំងនោះទៅឲ្យគេខ្ចីនៅក្នុងករណីដែលមានការងាររួមតែនេះគ្រាន់តែជាសភាពការចំពោះមុខតែប៉ុណ្ណោះព្រោះច្បាប់ជាគោលការណ៍បញ្ជាក់ថាដីស្រែក្តីគោក្របីនិងកលក្តីគឺសុទ្ធតែជាកម្មសិទ្ធិរបស់ប្រជាជនទាំងអស់គឺមានន័យថាគ្មានកម្មសិទ្ធិឯកជនទេនៅឆ្នាំ1982ក្រុមសាមគ្គីប្រភេទទី1ដែលជាគំរូបែបផែនផលិតកម្មតាមលទ្ធិកុម្មុយនីសមានចំនួនប្រមាណពី30ទៅ 38% ប៉ុន្តែបើគិតពីផលិតផលគឺមានចំនួនតិចណាស់បើប្រៀបធៀបទៅក្រុមប្រភេទទី3និងទី2បែបផែនផលិតកម្មនេះគឺរដ្ឋជាអ្នកក្តាប់ផលិតកម្មទាំងអស់
គឺទាំងកម្លាំងផលិតកម្មទាំងឧបករណ៍ផលិតកម្មកសិករម្នាក់ទទួលពីរដ្ឋមកវិញនៅរបបរបស់ខ្លួនដែលគេបែងចែកទៅតាមកម្លាំងផលិតកម្មដែលមានទាំងអស់3ប្រភេទគឺប្រភេទទី1មនុស្សដែលមានអាយុពី18ទៅ55ឆ្នាំប្រភេទទី2គឺអ្នកដែលមានអាយុពី12ទៅ18ឆ្នាំប្រភេទទី3កុមារដែលមានអាយុតិចជាង12ឆ្នាំក្រុមសាមគ្គីប្រភេទទី1នេះគ្មានលក្ខណៈខុសពីកាលជំនាន់របបកម្ពុជាប្រជាធិបតេយ្យប៉ុន្មានទេគឺនៅក្នុងនេះហើយដែលនៅពេលនោះអ្នកដឹកនាំខ្មែរចាប់ផ្ដើមមានការរារែកជាអតិបរមារីឯបញ្ហាដែលចោទគឺថាតើសុខចិត្តឲ្យផលិតកម្មស្រូវចុះថយឬក៏បោះបង់ចោលរបបកុម្មុយនីសគឺនៅត្រង់ចំណុចនេះហើយដែលមានការខ្វែងគំនិតគ្នាមួយយ៉ាងធំរវាងអ្នកដឹកនាំខ្មែរនិងអ្នកជំនាញការវៀតណាមការមិនចុះសម្រុងគ្នាស្ដីពីការពង្រឹងនិងការលុបចោលនៃក្រុមសាមគ្គីប្រភេទទី1នេះបាននាំមកនៅវិបត្តិមួយនៅក្នុងជួរថ្នាក់ដឹកនាំនិងនៅតាមមូលដ្ឋានផលិតកម្មប៉ុន្តែនៅទីបំផុតគេក៏បានបណ្ដោយទៅតាមដំណើររបស់វាសិនគឺគោលការណ៍ផ្សេងការអនុវត្តផ្សេងបន្ទាប់ពីការតស៊ូមតិគ្នាអស់មួយរយៈពេលក្រុមសាមគ្គីប្រភេទទី1បានត្រូវពង្រឹងឡើងវិញដោយមានការចុះផ្សាយនៅស្ថិតិដែលបញ្ជាក់ថាក្រុមសាមគ្គីទី1បានទទួលផលច្រើនជាងគេប៉ុន្តែគឺនៅពេលនោះហើយដែលប្រជាជនខ្មែរនាំគ្នារត់ទៅប្រទេសថៃយ៉ាងសន្ធឹកសន្ធាប់ជាហេតុធ្វើឲ្យខ្មែរក្រហមខាងប៉ុលពតបានឱកាសកេណ្ឌប្រជាជនខ្មែរទាំងនោះទៅឲ្យវាយខ្មែរម្ខាងទៀតការស្រាវជ្រាវរកតួលេខពិតប្រាកដសត្យានុមត្តិអំពីផលិតកម្មស្រូវនៅពេលនោះជាការពិបាកក្រៃលែងអ្វីដែលគេបានដឹងតាមរយៈរបាយការណ៍នានាគឺថាមួយឆ្នាំក្រោយរបបប៉ុលពតផលស្រូវមិនបាន1លានតោនផងតែពេលនោះប្រជាជនមានចំនួនប្រមាណ5លានអ្នកប៉ុណ្ណោះនៅឆ្នាំ1981 82និង83ផលិតកម្មស្រូវបានកើន1ជា2គឺស្ថិតនៅក្នុងកម្រិត1លាន8សែនតោនទោះជាយ៉ាងនេះក្តីក៏ប្រជាជនខ្មែរទូទាំងប្រទេសពុំមានជីវភាពធូរធារនៅឡើយដែរព្រោះសង្គ្រាមត្រូវបន្តទៅទៀតហើយការរៀបចំរដ្ឋបាលនិងការជួសជុលហេដ្ឋារចនាសម្ព័ន្ធជួបនឹងការខ្វះខាតគ្រប់បែបយ៉ាងជាពិសេសការកសាងមូលដ្ឋានឧស្សាហកម្មខាងផ្នែកអប់រំជាតិការខ្វះខាតមានទំហំមួយយ៉ាងធំមហិមាណាមួយគេដំណើរដ៏អាក្រក់ដែលខ្មែរក្រហមបានបន្សល់ទុកឲ្យពិបាកនឹងលុបបំបាត់ក្រៃលែងណាមួយអ្នកចេះដឹងក៏មានចំនួនតិចណាមួយកម្មវិធីសិក្សាមិនស្របទៅនឹងសភាពការដោយអស់ពេលវេលាខ្ញុំសូមផ្ទះត្រង់នេះសិនចុះហើយនឹងនិយាយរៀបរាប់អំពីបញ្ហាទាំងនេះបន្តមកទៀតនៅសប្តាហ៍ក្រោយវិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងលោក
អ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរុស្ស៊ីនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់យើងសូមលោកអ្នកនាងរងចាំស្ដាប់ជាថ្មីនៅកម្មវិធីព័ត៌មានរយៈពេល1ម៉ោងដែលជាការរៀបចំជូនដោយនាងខ្ញុំដដែលនៅវេលាម៉ោង 7 រហូតដល់ម៉ោង 8 យប់នេះហើយចាប់ពីវេលាម៉ោង 2:30 នាទីរុស្ស៊ីនេះតទៅលោកអ្នកនាងក៏អាចស្ដាប់បាននៅកម្មវិធីព័ត៌មានខ្លីដែលជាការរៀបចំជូនដោយរិទ្ធម៉ូនីកាខ្ញុំសូមអរគុណរ៉ូសាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅគណៈពេលនេះនាងខ្ញុំសួងសុភារីរួមនឹងសហការីទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណនិងសូមជម្រាបលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង